ញ់ខាងនេះបាត់ហើយ បាទអរគុណ អូចា អរគុណបាទ អូម៉ែអើយម៉ែសង្គមខំលឿនពេកកូនខំហើយអ្នកស្ទើរបានទេខំរាល់ថ្ងៃទៅតែម៉ែក្រំទេម៉ែកុំខំវិញកូនម៉ែតតែទេម៉ែអើយម៉ែអត់តែកូនសោះពុទ្ធថ្លៃទៅដល់លឿនលឿនអ្វីទេពេលតែការហើយកូនជាអ្នកសេរីមកបំបាច់ភ័យទេកូនជាអ្នកដល់ស្រ័យមិនមែនដល់ដំរីក៏មានឈើមានចិត្តឈើស្បកកំមកឡើងជាទាហានតតែលើក្នុងប៉ាមកនេះមកមានក៏ទៅចាំបងរំលួតែចិត្តមិននេះមិនហ៊ានម៉ែក៏ក៏តែទ្រូងទ្រូងគាត់ហួចចិត្តបើក៏មិនដែរលឺបែរទៅជាម៉ែកំណត់ក៏ទៅចង់មករំលួក៏ថាគាត់លឺភ្លាមគាត់ចង់បោកគូហើយក៏សួរខ្ញុំថាធ្វើម៉េចធ្វើម៉េចអាយ៉ាអាយ៉ាទៅចឹងបានទៀតដែរអាយ៉ាអាយ៉ាវាចេះរកនឹកឃើញយោបល់វាល្អល្អដែរល្អដែរសំស៊ីនៅមកជឿ ចាប់ភ្ជុំហើយបងប្អូនអរគ្នាបានប្រហែលវត្តដែរអាច comment ម្នាក់មួយម្នាក់ពីរមកបើសម្រាប់ខ្ញុំវិញគឺបានតែមួយវត្តទេបងប្អូនបាទព្រោះយើងរវល់នៅតាមផ្ទះមានកម្មវិធីជួបជុំបងប្អូនជាដើមហើយថ្ងៃនេះគឺជាថ្ងៃដែលខ្ញុំចូលថតវិញហើយបងប្អូនអរគ្នាសម្រាប់ក្រុមការងារបុត្រូទាំងអស់ចេញទៅកន្លែងថតគឺបានចូលនៅហាងកាហ្វេដាក់កាហ្វេមួយកែវសិនបានធ្វើអារម្មណ៍ស្រស់ស្រាយទៅដល់កន្លែងថតនិងញឹមខ្ជិបបងប្អូននិយាយមែនតើទៅគឺសល់ហើយប្រយុទ្ធទេបងប្អូនហាលេងទេបងប្អូនឥឡូវនេះចេញដំណើរទៅកន្លែងថតជាមួយខ្ញុំទាំងអស់គ្នាតោះ bye bye បងប្អូនបាទទៅថតសិន មកដល់កន្លែងថតហើយបងប្អូនអរគ្នាបាទគឺនៅចិត្តជើងភ្នំដំរីរមៀលហើយមិនបង្អន់យូរដើរកាច់រៀងសង្ហាឲ្យបងប្អូនអរគ្នាមើលមួយសិនហើយខោអាវដែលខ្ញុំកំពុងតែស្លៀកពាក់ហ្នឹងបងប្អូនដឹងថាខ្ញុំទិញមកពីណាអត់ទាំងខោអាវនិងស្បែកជើងដែលខ្ញុំពាក់ហ្នឹងគឺខ្ញុំបានកម្ម៉ង់មកពីចិនបងប្អូនអរគ្នាហើយគឺកម្ម៉ង់តាមរយៈ app Loda បើបងប្អូនអរគ្នាចង់កម្ម៉ង់អីវ៉ាន់ពីចិនមកខ្មែរ free ដឹកគឺខ្ញុំ recommend ខ្លាំងមែនទែនគឺ app Loda ដំបូងបងប្អូនអរគ្នាគ្រាន់តែចូល App Store ឬក៏ Play Store មកហើយបងប្អូនពីពាក្យថា Loda ហើយវាឲ្យយើងលោតមកកន្លែងបង្កើត account អញ្ចឹងបងប្អូនអរគ្នាចុចតាមមកបំពេញលេខទូរស័ព្ទហើយលេខកូដមកហើយនៅកន្លែងអ្នកលក់នេះបងប្អូនទាំងអស់គ្នាជ្រើសរើសយក SA 007នេះរកការចុចឈ្មោះ SA 007ហ្នឹងបងប្អូនអរគ្នានឹងទទួលបាន5ដុល្លារកន្លះពី Loda ផងដែរតមកទៀតវាលោតឲ្យមកយើងដាក់ password បងប្អូនដាក់ពាក្យសម្ងាត់របស់បងប្អូនមកហើយសម្រាប់ពាក្យសម្ងាត់ទូទាត់ហ្នឹងនៅពេលយើងទិញអីវ៉ាន់វាឲ្យបញ្ជាក់លេខកូដអញ្ចឹងបងប្អូនដាក់ឲ្យត្រូវចាំផងដើម្បីយើងងាយស្រួលក្នុងការបញ្ជាក់ពេលទិញអីវ៉ាន់បងប្អូនបង្កើតប៉ុណ្ណឹងចុចឈ្មោះប៉ុណ្ណឹងហើយបងប្អូនអាចចូលទិញអីវ៉ាន់បានហើយងាយស្រួលបើសិនជាបងប្អូនអរគ្នាមានរូបអាវឬក៏រូបអីផ្សេងអីវ៉ាន់ដែលយើងចង់កម្ម៉ង់ហ្នឹងគឺដាក់ scan មកគឺចេញលឿនតែហ្មងនេះបើខ្ញុំ scan រូបអាវរបស់ខ្ញុំដែលខ្ញុំពាក់ហ្នឹងគឺចេញមកមានម៉ូដច្រើនខ្លាំងមែនទែនមានពណ៌មាន size និយាយទៅទៅតាមហាងនីមួយៗអញ្ចឹង app ហ្នឹងគឺបងប្អូនអរគ្នាអត់ចេះចិនក៏អាចកម្ម៉ង់បានដែរដោយសារនៅក្នុង app ហ្នឹងគេមានជាភាសាខ្មែរអង់គ្លេសហើយនិងចិននិយាយទៅនៅក្នុងហ្នឹងមានអីវ៉ាន់ច្រើនខ្លាំងមែនទែនបងប្អូនបងប្អូនស្រឡាញ់ម៉ូដមួយណាបងប្អូនចុចនៅលើម៉ូដមួយហ្នឹងមកបន្ទាប់មកយើងមើលពណ៌មើល size មើលទំហំដែលយើងចង់ពាក់ទៅគឺយើងចង់បានមួយណាគឺយើងរើសមួយហ្នឹងបានបងប្អូនអរគ្នាបន្ទាប់ពីបងប្អូនរើស size ហើយបងប្អូនចុចលើ size មួយមកហើយបន្ទាប់មកចុចពាក្យបញ្ជាក់ហើយបន្ទាប់មកទៀតបងប្អូនអរគ្នាចុចពាក្យបន្ថែមលើអាស័យដ្ឋានមកបន្ទាប់មកវាឲ្យយើងបំពេញអ្នកទទួលលេខទូរស័ព្ទហើយនឹងទីតាំងរបស់យើងបងប្អូនអរគ្នាដែរបងប្អូន tick នៅលើអាស័យដ្ឋានដំដើមមកបន្ទាប់មកបំពេញឈ្មោះបំពេញឈ្មោះហើយបងប្អូនចូលកន្លែងហ្នឹងម្ដងទៀតហើយបន្ទាប់មកគេឲ្យយើងរើសឃ្លាំងដកទំនិញបងប្អូនបន្ទាប់ពីយើងចុចលើឃ្លាំងដកទំនិញហ្នឹងហើយបងប្អូនអរគ្នាចុចកែប្រែឃ្លាំងដកទំនិញហ្នឹងមកវាឲ្យរើសឲ្យបងប្អូននៅតាមខេត្តណាអីរើសខេត្តហ្នឹងមកបងប្អូនបើសម្រាប់ខ្ញុំនៅតាកែវអញ្ចឹងខ្ញុំជ្រើសរើសយកតាកែវបងប្អូនអរគ្នាហើយតាកែវគឺមាននៅតាមឃ្លាំងឃុំស្រុកទៀតបងប្អូនអរគ្នាតាម location អញ្ចឹងបងប្អូនអាចមើលបានបងប្អូននៅផ្សារណាឬក៏នៅម្ដុំណាអីដាក់ហ្នឹងសម្រាប់ខ្ញុំខ្ញុំយកឃ្លាំងអនឡាញនៅតាកែវនេះបងប្អូនអរគ្នាអញ្ចឹងនៅចិត្តផ្ទះងាយស្រួលយើងទៅដកអីវ៉ាន់ហើយបន្ទាប់មកបងប្អូនចុចពាក្យប្រកាសហ្នឹងមកបន្ទាប់មកទៀតបងប្អូនអរគ្នាចុចពាក្យដាក់ស្នើការបញ្ជាទិញនេះមកហើយនៅត្រង់កន្លែងនេះដែរបងប្អូនអរគ្នាចុចពាក្យបញ្ចូលប្រាក់ភ្លាមហ្នឹងមកអញ្ចឹងបងប្អូនអរគ្នាចុចពាក្យបង់ប្រាក់ហ្នឹងមកបើសម្រាប់ខ្ញុំខ្ញុំអត់ចុចទៀតទេដោយសារអាវហ្នឹងខ្ញុំបានកម្ម៉ង់ហើយហើយអីដែលសំខាន់ណាគឺយើងអត់គិតពីសេវាជួយទិញទេបងប្អូនអរគ្នាហើយគ្រប់អីវ៉ាន់ទាំងអស់គឺយើងបានសុទ្ធតែតម្លៃបោះដុំពីរោងចក្រចិនតែម្ដងហើយបើសិនអីវ៉ាន់ដែលយើងកម្ម៉ង់ហ្នឹងមានការបែកបាក់ឬក៏ខុស size គឺខាងក្រុមហ៊ុនគេធានាសងវិញ100%បាទអត្រាប្តូរប្រាក់វិញគឺគិតតាមជាក់ស្ដែងសំខាន់ណាស់មានសេវាពិនិត្យអីវ៉ាន់ដោយឥតគិតថ្លៃទៀតហើយអ្វីដែលកាន់តែពិសេសហា app Loda គឺមានសេវា free ដឹកជញ្ជូនពីចិនមកខ្មែររៀងរាល់ថ្ងៃទី8ថ្ងៃទី18និងថ្ងៃទី28ជារៀងរាល់ខែផងដែរត្រឹមតែប៉ុណ្ណោះហើយ Loda ក៏មានហាងដៃគូសហការនៅភ្នំពេញទិញអីវ៉ាន់នៅក្នុងស្តុកនៅភ្នំពេញដឹកជញ្ជូនយ៉ាងរហ័សគឺរងចាំត្រឹមតែពី20ទៅ40នាទីតែប៉ុណ្ណោះអញ្ចឹងរងចាំដល់ណាទៀតបងប្អូនអរគ្នាទិញអីវ៉ាន់ពី app Loda ទាំងអស់គ្នាហើយព័ត៌មានបន្ថែមនៅក្នុងការបង្កើត app ឬក៏ការចុះឈ្មោះបងប្អូនអរគ្នាអាច chat ទៅ page ដែលខ្ញុំ mention នៅខាងលើឬក៏ចុចនៅលើ link ដែលខ្ញុំដាក់នៅក្នុង comment ក៏បានហើយ Loda មានឃ្លាំងដកទំនិញជាង400ទីតាំងសម្រាប់បងប្អូនដែលចុច link register នៅក្នុង comment ទៅកាន់ page នឹងទទួលបានកាដូពី Loda ផងដែរតែជួយសំចៃទេគឺបានតម្លៃបោះដុំទៀតនៅចាំដល់ណាបងប្អូនកម្ម៉ង់អីវ៉ាន់ពី app Loda ទាំងអស់គ្នាអូយជាតិខ្លាំងអា